នាងខ្ញុំមានកូនស្រីតែមួយនេះឯងចាត្រូវតែរើសបន្តិចហើយបើលើកឲ្យអ្នកណានេះត្រូវមើលសិនតើគេអាចថែទាំរួចហើយឲ្យកូនស្រីខ្ញុំមានសុភមង្គលអស់មួយជីវិតដែរទេចាចានៅក្នុងសម័យនេះបើប្រពន្ធត្រូវជួយគ្នាប្រកបរបររកស៊ីមិនមែនតែម្នាក់គ្នាជាអ្នករងទេតែបើសិនជាគេមានហើយរួចគេស្រឡាញ់វិញឲ្យគេឲ្យទៅចុះចាគឺមានន័យថាក្តីស្រឡាញ់ទេចាអ្នកដែលស្រឡាញ់គ្នានេះចេះតែចង់ឲ្យអីដែលខ្លួនមាននោះទៅទាំងអស់ហើយចាប៉ុន្តែទោះបីជាឲ្យទៅទាំងអស់ក៏ចាយមិនទាន់ដែរចាប៉ុន្តែនាងអានដាវីនគេឯងមកទីនេះដែរទេអូអត់ទៅនេះទេចាអត់ទេអត់ទេមើលហើយច្បាស់ខ្ញុំមកទៅផ្ទះទេជួយខ្ញុំទៅផ្ទះនឹងកែវមិនស្អីទេរ៉ាអាទូនបាទទូនមកជលឹមដាក់ខ្ញុំទៀតបាទយ៉ាងស្រួលទៅដល់មកខ្ញុំធ្វើអីតែត្រូវលើហើយណែហើយសង្ស័យតែខ្ញុំធ្វើអីហ៎សង្ស័យមែនទេចុះផ្ទះទៅកូនម៉ាក់ហៅខាងដងហ្នឹងណាម៉ាក់អញ្ចឹងទៅមិនចុះបានអើហេតុអីទៅខ្ញុំមិនចង់ពុះខ្លោចម៉ាក់តែមិនសង្ស័យចម្លើយស្អីក្នុងចិត្តទៀតទៅម៉ាក់ទៅកូនគិតយ៉ាងម៉េចដែរអត់គិតអីទេបាទមិនបានទេអត់គិតអត់បានទេចុះខ្ញុំគិតអីដែរទៅបាទណាស់ចុះដូចយ៉ាងណាបងមើលពីក្រោយឯងដូចខ្ញុំណាស់ប្លែកមែនមានតែគេគិតថាខ្ញុំមិនមែនជាខ្ញុំណាស់អត់ទេម៉ាក់ទៅកូនដល់ស្លាញ់ណាទេដល់បាទម៉ាក់ម៉ាម៉ារបស់តាខ្ញុំសុំស្លាញ់ម៉ែរយបាទអើបានហើយបានហើយបើឯងធ្លាប់មានការស្លាញ់មែនហ្នឹងឯងពិតជាដឹងថាស្នេហាអាចធ្វើបានគ្រប់បែបយ៉ាងសូម្បីចំណែកជំនួយក៏ធ្វើបានដែរនាងខ្ញុំសូមអរគុណលោកខោរឿងនេះហើយលោកជំទាវព្រោះធ្វើកូនយើងពីរអ្នកមកជួបគ្នារួចហើយពេញចិត្តគ្នាផងចានាងខ្ញុំនឹកស្មានតានីអានដាវីនគេរអែងមកទីនេះហើយមិនដែរទៅបានចាមែនហើយមិនដែរមកទីប៉ុន្តែគេបានជួបគ្នានៅពេលដែលសមលោកខោតែប៉ុណ្ណោះឯងប៉ុន្តែនាងជាស្នេហាដែលគង់វងអត់ចន្ទ្រាយដូចក្នុងលោកខោគ្មានខុសអីបន្តិចទេចាលោកអានដាវីនប្រាប់លោកជំទាវថាមកញុំមែនទេបាទថាអញ្ចឹងក៏បានដែរចាតែគេនិយាយមិនបានច្បាស់លាស់អីរបៀបនេះទេនាងខ្ញុំគ្រាន់តែកាត់ស្មានយល់ខ្លួនឯងប៉ុណ្ណោះអត់ទេបាទហើយយកដូចគេថានឹងឯងស្អីគេលោកបញ្ញាលោកមានន័យថាមនុស្សដូចលោកអានាវិនគេលួចអើតាមរបងមើលកូនស្រីយើងមែនទេអីមិនកាន់បានមកណោះអូសាប់អង្គក៏ប៉ុណ្ណាចុះទៅបាទមិនបាច់ទេមិនបាច់ទេបាទអូសិនទៅមកអីមិនខ្លាំងអីណាកូនមកអីម៉ាក់ទៅមើលសិនអីណាលោកថ្នោត
ស្វាងតាមកអីម៉ាបងខ្លួនអរគុណច្បាស់បានបានជួយខ្ញុំមកបានសុំជួយចុះអរគុណបានអរគុណណាស់អម៉ាក់មិនជឿកូនមែនទេមិនក៏ម៉ាក់សាអញ្ចឹងជឿឲ្យកូនជឿហើយជំរាបសួរអូមិនបាច់សំភះក៏បានដែរចាម៉ាក់ពូឆ្លោតក៏ធ្វើត្រីហាញ់តាព្រោះអីគាត់ជាអ្នកបំរើពូឆ្លោតជាអ្នកបំរើពូឆ្លោតបានអ្នកណាគេជំនាន់នឹងច្បាយពូលោកអណាវិញនេះណាខ្ញុំសុំទៅមើលបន្តិចណាព្រោះមិនបានជាមុខច្បាយពូនឹងពូដូចគ្នាម្ល៉េះអេមិនក៏មិនទាន់ទៅអញ្ចឹងឆាប់ទៅចុះបំពេញនាទីជាម្ដាយរួចហើយគាត់សុំលាទៅវិញហើយចាចាអឺប៉ុន្តែឲ្យនាងខ្ញុំមកស្ដាប់ចម្លើយកាលដែរបើតើសួរលោកជំទាវឲ្យបានលោកជំទាវគឺមិនយងប្រមាណទេលោកជំទាវស្អែកនេះប្រហែលជាអាចដឹងបានហើយគ្រាន់តែធ្វើឲ្យជាពិធីតែប៉ុណ្ណោះឯងចាឡានអ្នកព្រោះឯងមើលស្អីឯងមើលស្អីណែឯងខ្ញុំទៅខ្ញុំតើឯងអ្នកបើកឡានខ្ញុំក៏អ្នកបើកឡានដែរចាចុះមិនឯងមើលឯងបានទេអាមិនទេអ្ហ៎បងមើលសង្គមនៅខាងក្នុងអញមើលពីណាក៏បានដែរម៉ែអាយឺតខោខ្លីចង់មកព្រោះធៀបនឹងខោព្រីឲ្យដៃវែងផងហាមកសទូទៀនមើលសង្គមចាំមកហើយស្រឡាញ់មែននាងអណវិនមើលមនុស្សមិនខុសទេចាំនាងខ្ញុំឡប់មកស្ដាប់ចម្លើយវិញណាចាចាឆាប់ឆាប់នេះឯងអត់យូរទេចាចាំខ្ញុំទូរស័ព្ទទៅជំរាបលោកជំទាវចុះលោកជំទាវមិនបាច់មកក៏បានដែរនាំតែពិបាកទេអញ្ចឹងលោកជំទាវកុំចេះពេកតាមទម្លាប់ចុះចាចាស់ទុំត្រូវមកតាមដានរឿងចាំនាងខ្ញុំមកដល់ខ្លួនឯងវិញចុះទេចាំខ្ញុំទូរស័ព្ទទៅជំរាបវិញលោកជំទាវចាអញ្ចឹងថ្ងៃនេះនាងខ្ញុំសុំលាសិនហើយជំរាបជម្រាបចាគិនយូសនបាទចាតោះហើយនឹងប្រពន្ធទាំងអស់ហើយឥឡូវអ្នកណាពូនមុនពូនមុនចុះអូខេមកហើយណាមួយឈប់ឈប់ឈប់មានកាអីពូខ្លះពូពូមានកាបងទៅប្រាប់មីកៅឲ្យមកណាមានអីអឡងចាចោពូចង់ដឹងណាថាមីកៅរកពូដែរទេអូខេពូពូនេះស្រុកបួលទៅណាខ្ញុំទៅហើយឆ្មាប្រពន្ធ